ចិត្តរបស់ភិក្ខុនោះមិនបងអោនទៅដើម្បីដុតកម្ដៅកិលេសដើម្បីប្រកបរឿយៗ
ដើម្បីធ្វើមិនដាច់ដើម្បីតាំងមាំចិត្តរបស់ភិក្ខុណាមិនបងអោនទៅដើម្បីដុតកិលេសដើម្បីប្រកបរឿយរឿយដើម្បីធ្វើមិនដាច់ដើម្បីតាំងមាំនេះជាចំណងនៃចិត្តទី5អ៊ីមេខោភិក្ខវេបัญចចេតសាវិនិព័ន្ធធេតិមនីភិក្ខុទាំងឡាយចំណងនៃចិត្តមាន5យ៉ាងនេះឯងគណៈទាននេះគឺជាសេចក្តីនៅក្នុងព្រះត្រៃបិដកខ្ញុំកណានិញខ្ញុំធ្វើការអានសេចក្តីពន្យល់របស់ព្រះអត្ថកថានៅក្នុងគម្ពីរមនោរដ្ឋបូរណីអត្ថកថាវិនិព័ន្ធសូត្រទី6គ្រឿងចងរិទ្ធចិត្ត5ប្រការគប្បីជាវិនិច្ឆ័យក្នុងវិនិព័ន្ធសូត្រទី6ដូចតទៅនេះបទថាចេតសោវិនិព័ន្ធាចំណងនៃចិត្តមានវិគ្រោះថាឈ្មោះថាគ្រឿងចងចិត្តព្រោះចងចិត្តទុកដោយធ្វើទុកក្នុងកណ្ដាប់ដៃចាបត់ថាការមេសុក្នុងកាមបានដល់ទាំងវត្ថុកាមនិងកិលេសកាមបត់ថាកាយេក្នុងកាយបានដល់ក្នុងកាយរបស់ខ្លួនបត់ថារូបេក្នុងរូបបានដល់ក្នុងរូបខាងក្រៅបត់ថាជីវៈតដ្ឋังតាមត្រូវការបានដល់ពេលដែលខ្លួនប្រាថ្នាបត់ថាឧទៈរាវៈទេហកังរហូតឆ្អែតបានដល់តលតែពេញពោះអាហារដែលពេញពោះនោះគេហៅថាឧទរាវៈទេហកังព្រោះបរិភពពេញពោះបត់ថាសេយៈសុខខាងសុខក្នុងការដេកបានដល់សេចក្តីសុខដោយការដេកលើក្រែឬតាំងឬសេចក្តីសុខតាមអូតូដេកហាលថ្ងៃឬហាលខ្យល់ជាដើមបត់ថាបស្សៈសុខខាងសុខក្នុងការផ្អែកបានដល់សេចក្តីសុខដែលកើតឡើងដោយសេចក្តីសុខរបស់បុគ្គលអ្នកដេកប្រែទៅប្រែមកម្ដងខាងស្ដាំម្ដងខាងឆ្វេងដូច្នោះបត់ថាមិទ្ធៈសុខខាងសុខនៅក្នុងការលក់គឺសេចក្តីសុខក្នុងការដេកលក់បត់ថាអនុយុត្តោប្រកបបានដល់ប្រកបដោយការខ្វល់ខ្វាយហើយបត់ថាបនិធិយៈប្រាថ្នាបានដល់ប្រាថ្នាហើយចតុបរិសុទ្ធិសិលឈ្មោះថាសិលក្នុងបត់ជាដើមថាសីលេនៈដោយសិលការសមាទានវត្តឈ្មោះថាវត្តការប្រព្រឹត្តតបៈឈ្មោះថាតបៈការវាចាមេធុនឈ្មោះថាព្រហ្មចារ្យបត់ថាទេវោវាភវិសាមិអាត្មាអញនឹងបានជាទេវតាបានដល់អញនឹងជាទេវតាដែលមានសៈធំឬបត់ថាទេវញ្ញតរោវាចាទេវញ្ញតរោវាឬទេវតាអង្គណាមួយបានដល់ឬនឹងទេវតាអ្នកមានសៈតូចអង្គណាមួយចប់អត្ថកថាវិនិព័ន្ធសូត្រទី5សូមអនុមោទនាចឹងសេចក្តីបញ្យលបន្ថែមគឺនឹងគោរពជូនទៅលោកគ្រូទាំងពីររូបចាមានលោកគ្រូហួយវណ្ធននិងលោកគ្រូច័ន្ទហួរដែលជាអ្នកចូលរួមបញ្យលនៅក្នុងប្រសូតចាដែលយើងធ្វើការសិក្សារួមគ្នាទាំងអស់គ្នានោះចាឥឡូវក៏សូមគោរពអញ្ជើញលោកគ្រូហួយវណ្ធនមុនដើម្បីលោកគ្រូចូលរួមបកស្រាយនៅប្រសូតនេះតាមមានសេចក្តីយ៉ាងណាដែលលោកគ្រូអាចពង្រីកបញ្យលបានក៏សូមគ្រូអញ្ជើញលោកគ្រូដើម្បីចូលរួមខ្ញុំប្រកាសសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមក្រាបថ្វាយបង្គំប្រកាសអនាចារ្យម្ចាស់ព្រះសង្ឃគ្រប់ព្រះអង្គទាំងអស់ហើយសូមគោរពលោកតាមដិតកលផេងលោកគ្រូធម្មនន្ទលោកគ្រូច័ន្ទហួរនិងគ្រប់របានដល់ពុទ្ធបរិស័ទដែលបានតាមដានស្ដាប់នៅក្នុងកម្មវិធីមង្គលជីវិតបាទគឺជាកម្មវិធីសិក្សានៅព្រះត្រៃបិដកមួយលើដោយអត្តកថាគឺយើងសិក្សានៅក្នុងព្រះត្រៃបាទមុននឹងការចូលសម្រាប់នឹងយើងបានចូលគោព្រះសម្មាសម្ពុទ្ធដោយការអាននៅព្រះត្រៃបិដកនិងព្រះអត្តកថាដែលជាការអធិប្បាយនៅក្នុងពុទ្ធវចនៈបទព្រះបាលីនឹងអញ្ចឹងដើម្បីចម្រើននៅកុសលធម៌និងចម្រើននៅបញ្ញាភាវនីបាទគឺជាការកសាងសន្សំនៅបញ្ញាបារមីក្នុងការបានយល់ដឹងធម៌អាដែលព្រះសម្មាសម្ពុទ្ធប្រងត្រង់ត្រាស់សំដែងព្រមប្រដៅមកដល់សពសត្វលោកយើងទូទៅនឹងថាឲ្យមានការប្រព្រឹត្តបដិបត្តិយ៉ាងណាដើម្បីបាននៅសេរីសុស្ដីនិងភាពចម្រុងចម្រើនបាទតែជាប្រយោជន៍នៅក្នុងជីវិតរបស់យើងនឹងហើយទីបំផុតគឺនឹងឈានចូលទៅកាន់នៅព្រះនិព្វានដែលជាទីបរមសុខដែលជាទីប្រសានៅទុកអញ្ចឹងគឺយើងបានសិក្សានៅព្រះត្រៃវិរៈហ្នឹងគឺជាការចម្រើននៅបញ្ញាបាទគឺវាជាការសន្សំ
ចឹងបានជានៅក្នុងប្រសូតហ្នឹងព្រះអង្គទ្រង់ត្រាស់សម្ដែងថាភិក្ខុណាដែលមិនបានប្រសាទនៅ
ក្រៃឆន្ទៈសេចក្តីស្រឡាញ់សេចក្តីស្រ័យគ្រានៃនឹងសេចក្តីកុហកកហាយមិនទាន់ប្រជាតនហាក្នុងការទាំងឡាយនឹងចិត្តរបស់ភិក្ខុនោះមិនបង្អោនទៅដើម្បីដុតកម្ដៅកិលេសទេបាទមិនបង្អោនទៅដើម្បីធ្វើឲ្យចិត្តច្បាស់នៅព្រះនិព្វានទេឃើញហើយគឺព្រះអង្គទ្រង់ត្រាស់សម្ដែងចឹងថាវាជាចំណងនឹងដែលស្រះហេតុនឹង ចំពោះដោយតាភិក្ខុដែលមានការស្រឡាញ់ចោះជំពាក់នឹងរូបសម្ដែងក្លិនរសផលថាពៈអីចឹងទៅគឺពេលខ្លះក៏មានការផ្លេចបាយផ្លេចទឹកដោយភិក្ខុដែរស្រឡាញ់រូបនាងសិរិមាអញ្ចឹងគឺមិនធំតែមិនមានការប្រព្រឹត្តបដិបត្តិធម៌ដើម្បីចម្រើនទៅដើម្បីបានសម្រេចនៅព្រះនិព្វាន ដុតបងនៅកន្លែងឲ្យអស់ទៅនោះទេសំបីតែការបរិភោគការឆាន់ហ្នឹងក៏លោកផ្លេចថែមទៀតផងហ្នឹងគឺមានភិក្ខុខ្លះដល់ថ្នាក់អញ្ចឹងគឺពេលមកវិញដែលបានទៅមើលរូបនាងសិរិមាទៅទួចង្ហាន់នៅផ្ទះរបស់នាងឃើញតែម្ដងប៉ុណ្ណឹងក៏មានការចោទចំពាក់ការស្រឡាញ់អញ្ចឹងទៅមកវិញផ្លេចទាំងការបរិភោគការឆាន់ហ្នឹងទៀតគឺមកវិញសឹង បាយដែលទទួលមកក្នុងចោលរហូតដល់ខូចថែមទៀតនឹងគឺជាការសរបញ្ជាក់ថាការដែលស្រឡាញ់ចោលចំពាក់នៅក្នុងកាមនឹងគឺជាចំណងដែលចងនៅកុសលចិត្តមិនឲ្យកើតឡើងបាទនឹងគឺជាចំណងនៃចិត្តទី 1 បាទតែពេលចំណងនៃចិត្តទី 2 មួយទៀតភិក្ខុមិនទាន់ប្រាសាទដំរេចនៅក្នុងកាយបាទគឺកាយយៈអវេតរិយកោហោតិបាទគឺមានការដែលមាននៅសេចក្តីត្រេកអរនៅក្នុងកាយហើយក្នុងអត្តកថាលោកបានបញ្ចូលអំពីពាក្យថាកាយយៈបាទគឺដែលចង់និយាយបញ្ចូលទៅលើពាក្យថាមិនទាន់ប្រាសាទសេចក្តីដំរេចក្នុងកាយក្នុងទីហ្នឹង ក្នុងព្រះអត្តកថាលោកបញ្ចូលថាពាក្យថាកាយេសំដៅទៅលើកាយរបស់ខ្លួនហ្នឹងឯងអញ្ចឹងកាយហ្នឹងគឺមានការត្រេកអរចោះចំពាក់នឹងរូបរាងកាយរបស់ខ្លួនលោកអញ្ចឹងបាទភិក្ខុខ្លះក៏មានការថែរក្សាស្រឡាញ់រូបរាងកាយចោះចំពាក់អញ្ចឹងទៅមើលដូចជាភិក្ខុនៃរូបនន្ទាជាដើមអញ្ចឹងគឺមានការស្រឡាញ់រូបខ្លួនឯងខ្លាំងបាទគឺ តែបុះហើយហ្នឹងក៏មានការចោទចំពាក់នឹងរូបចឹងដែរគឺដឹងថាខ្លួនឯងស្អាតល្អចឹងទៅគឺអត់ហ៊ានទៅគាល់ព្រះសម្មាសម្ពុទ្ធដើម្បីស្ដាប់ធម៌ទេហ្នឹងឯងគឺខ្លាចព្រះអង្គទ្រង់ប្រាសម្ដែងធម៌រូបមិនទៀងរូបជាទុករូបជារបស់មិនស្អាតអីចឹងទៅវាមិនជាទីពេញចិត្តជាទីត្រូវអភិជាស្រ័យរបស់ខ្លួនហើយដោយយ៉ាងភិក្ខុកេមិលៈបាទភិក្ខុកេមិលៈដែរ ជាសិទ្ធិបុត្រនៅក្នុងកេមិលានគរអញ្ចឹងក៏មានការសបងនឹងរូបរាងកាយទាំងដែរគឺតើតែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់និមិត្តនៅរូបស្ត្រីដែលឈរបក់ផ្លាត់ថ្វាយព្រះអង្គមានការប្រែប្រួលពីក្មេងទៅរហូតដល់ចាស់ស្លាប់អញ្ចឹងទៅទើបលះបង់សិទ្ធិសបងនៅក្នុងរូបរាងកាយហ្នឹងដាក់ចិត្តក្នុងការស្ដាប់នៅធម៌ហើយក៏បានចូល កាន់ភ្នោះហ្នឹងឯងនឹងរឿងព្រះកិមលៈហ្នឹងក៏មានការចោទចំពាក់នឹងរូបរាងកាយចឹងដែរគឺលោកពូថាលោកស្វឹងនឹងរូបរាងកាយហ្នឹងអញ្ចឹងពេលណាដែលមានការស្រឡាញ់ពេញចិត្តនឹងរូបរាងកាយហ្នឹងវាប្រព្រឹត្តទៅនៅក្នុងលោភៈតដែរហ្នឹងតែគ្រាន់តែក្នុងទីនេះគឺនិយាយចំពោះរូបរាងកាយរបស់ខ្លួនឯងបាទអញ្ចឹងលោភៈដែលដើរតួ ជាកាមឆន្ទៈហ្នឹងវារារាំងបាទហើយគាត់ថាក្នុងទីហ្នឹងព្រះអង្គទ្រង់តែសម្ដែងថាជាចំណងអញ្ចឹងក្នុងប្រសពហ្នឹងគឺសម្ដែងថាជាចំណងនៃចិត្តគឺចងនៅកុសលចិត្តអត់ឲ្យកើតគេថាចងក្នុងទីហ្នឹងគឺមានន័យថាធ្វើមិនឲ្យកុសលចិត្តហ្នឹងកើតណាមិនមែនជាការដែលកុសលចិត្តហ្នឹងមានតួខ្លួនហ្នឹង ត្រូវឡោមព័ទ្ធដោយកាមឆន្ទៈនឹងទេនេះក្នុងអត្តន័យនៃប្រសូតគឺមានការពោលដោយសេចក្តីប្រៀបធៀបនឹង
ស្នាយនឹងពំបាយយ៉ាងបាទដែលមានការទៅនឹងត្រៃអាយទៅនឹងត្រៃនីហើយលិចចុះក្នុងកតាហើយរិស័តទៅលើគោកហើយទៅត្រូវមនុស្សចាប់យកត្រូវអមនុស្សចាប់យកហើយនឹងមានសភាពស្អុយក្នុងហ្នឹងអញ្ចឹងក្នុងទីរុក្ខន្ធោពមៈសោតបាទទីរុក្ខន្ធោពមៈសោតហ្នឹងក៏ជាប់ទាក់ទងក្នុងចំណុចហ្នឹងដែរដែលមានការទៅនឹងត្រៃអាយទៅនឹងត្រៃនីហើយលិចចុះក្នុងកតាហើយរិស័តទៅលើគោកហើយទៅត្រូវមនុស្សចាប់យកត្រូវអមនុស្សចាប់យកហើយនឹ
បញ្ញត្តិមានអាជីពជាហេតុបាទហើយវាចាក់នៅ
Kolektuskakam pempai. Hai wicak nai ane senam pai moy. Nang wicak nai de chana wicie murai has bai nai. Nang wicak tu kau nang cuma taban tua nai aji wiap. Pada sot isal nang ai body sot nai. Hai nang pat jia sonis seta asal ke. ការបានពិចារណាបច្ច័យ 4 ត្រឹមត្រូវបាទតាំងពីការពិចារណាជាធាតុបច្ចវេកណៈបដិកោលបច្ចវេកណៈតាំងខណ្ឌិកាបច្ចវេកណៈនិងអតីតបច្ចវេកណៈនឹងបាទគឺមានការពិចារណាឲ្យបានត្រឹមត្រូវនឹងជាសិលទី 4 របស់ព្រះភិក្ខុនឹងហើយវត្តគឺលោកសំដៅទៅលើការសមាធិវត្ត ដែលមាននៅក្នុងព្រះពុទ្ធសាសនានឹងឯងហើយការប្រព្រឹត្តតបៈគឺការដែលតកតងដោយថាមានការរក្សាដងអីចឹងឬក៏វត្តហ្នឹងក៏អាចស្ថិតនៅក្នុងការសមាធិធុដងហ្នឹងផងដែរខ្លាំងខ្លះបាទហើយប្រព្រឹត្តនៅព្រហ្មចរិយៈគឺការវាចាក់នៅមេធនធម៌បាទខ្លាំងហ្នឹងអញ្ចឹង ពិខុនឹងគឺមានការប្រព្រឹត្តនៅកុសលធម៌ថ្នាក់សិលបាទទាំងអស់ហ្នឹងយើងសង្គ្រោះចូលនៅក្នុងថ្នាក់សិលទាំងអស់ហ្នឹងឯងបាទគឺមានការប្រព្រឹត្តព្រហ្មចរិយ៍អញ្ចឹងក៏ពិតមែនតែមានសេចក្តីប្រាថ្នានេះប្រាថ្នាឲ្យបានកើតទៅជាទេវតាចតុចធម្មអញ្ចឹងហ្នឹងក៏ជាគ្រឿងចំណងចិត្តដែរហើយចំណងចិត្តក្នុងទីនេះដល់ស្រ័យថាពោះ ក្នុងអត្តន័យនៃប្រសោតហ្នឹងគឺព្រះអង្គទ្រង់តែសម្ដែងអំពីថាមិនបង្អន់ចិត្តទៅកាន់ព្រះនិព្វានឬក៏មិនបង្អន់ចិត្តទៅដើម្បីដុតសម្ដៅកិលេសអញ្ចឹងវាចងចិត្តដែលប្រាថ្នាក្នុងការចិច្ចៈនៅវត្តដាក់ហ្នឹងហើយការដែលប្រព្រឹត្តនៅព្រហ្មចរិយ៍ហើយប្រាថ្នានៅទេវនិកាយហ្នឹងក៏ព្រះអង្គទ្រង់តែសម្ដែងថាជាមជ្ឈប្រតិបត្តិផងដែរបាទ សូមបាយតើការប្រព្រឹត្តបដិបត្តិបានទៅដល់ថ្នាក់ឈានណាបាទការចម្រើននៅសមថៈបានសម្រេចនៅអបនាសមាធិបានដល់ឈានក៏ដោយឲ្យទៅមានការប្រាថ្នានៅក្នុងទេវនិកាយឬក៏ស្ថិតនៅក្នុងការប្រាថ្នាជាប់តាក់ទៅនឹងរឿងវត្តដាក់ហ្នឹងក៏សម្រេចថាជាការដែលស្ថិតនៅក្នុងមជ្ឈប្រតិបត្តិដែរបើតាមប្រសូតខ្លះហ្នឹងព្រះអង្គសង្កត់ធ្ងន់ដល់ថ្នាក់អញ្ចឹងទៀត ហើយវាជាប់តកតងនឹងប្រសោតទេរកខន្ធោពមៈសោតទាំងដែរនេះកន្លែងហ្នឹងគឺនិយាយថាអាការដែលប្រព្រឹត្តព្រហ្មចរិយ៍ឲ្យប្រាថ្នាទេវនិកាយហ្នឹងគឺលោកឲ្យឈ្មោះថាត្រូវអមនុស្សចាប់យកបាទហ្នឹងឯងគឺឈ្មោះថាត្រូវអមនុស្សចាប់យកដូចត្រូវអមនុស្សចាប់យកទៀតមិនអមនុស្សមកចាប់យកទៅឯណាទេគឺការដែលលោកអ្នកបួសមានការប្រព្រឹត្តព្រហ្មចរិយ៍ ធម៌ដើម្បីប្រាថ្នាទៅការជាទេវតាណានឹងឈ្មោះថាត្រូវអមនុស្សចាប់យកហ្នឹងហើយក៏នៅក្នុងមេធុនអសង្ខយោគក៏ចូលនៅក្នុងកន្លែងហ្នឹងដែរថាក៏ជាគ្រឿងសៅហ្មងឬក៏ធ្វើឲ្យព្រហ្មចរិយ៍ហ្នឹងមិនស្អាតបរិសុទ្ធទៅផងដែរហើយវាទៅជាមានសភាពពុព្រុះមានសភាពពពៀលនៃព្រហ្មចរិយ៍ហ្នឹងណាក្នុងមេធុនអសង្ខយោគ បាទនឹងគឺជាចិត្តទាំង 5 យ៉ាងដែរព្រះអង្គទ្រង់តែសម្ដែងថាចិត្តរបស់ភិក្ខុណាដែលមានការចោទចំពាក់ឬក៏មានចំណងទាំង 5 យ៉ាងនឹងហើយគឺមិនបង្អង់ទៅដើម្បីដុតកំដៅកិលេសទេបាទហើយព្រះអង្គទ្រង់សម្ដែងនៅក្នុងជេតោខិលសូត្រ៣ដល់លេខ 20 សម្ដែងថាបើសិនជាចិត្តរបស់ភិក្ខុដែលប្រកបដោយចំណងទាំង 5 ប្រការហ្នឹងហើយឲ្យឈ្មោះថារួចផុតចាកទុកហ្នឹងវាមិនមែនជាហេតុមិនជានិស្មិនជាឋានៈទេបាទតើតែប្រសាសន៍នៅចំណង 5 យ៉ាងហ្នឹងនឹងទើបប្រព្រឹត្តទៅដើម្បីឲ្យបានរួចផុតចាកទុកបានសម្រេចនៅព្រះនិព្វានហ្នឹងអញ្ចឹងនៅក្នុងជេតោវិនិព្វានធៈតែនិយាយរឿងចំណងនៃចិត្តហ្នឹងក៏មានច្រើនកន្លែងដែរនៅក្នុងពុទ្ធវចនៈឬក៏ព្រះត្រៃបិដកហ្នឹងគឺមានតាំងពី8ដល់លេខ 19 បាទ
ទៅទីនោះដើម្បីសម្ដែងធម៌អីអស្ដាប់អីយ៉ាងណាក៏ជាការមិនដឹងថាយ៉ាងម៉េចទេមិនងាយទេទៀតនឹងនេះដែរចឹងយើងនៅក្នុង
ហើយដាក់ស្អីចូលទៅក្នុងគួរនឹងដូចជ្រក់អញ្ចឹងណាហើយពេលខ្លះប្រលាត់ស្បែកពីបង្កណាត់ណាពីមកណាត់ពាក់កណ្ដាលនឹងទៅលើអីអញ្ចឹងទៅឬក៏ក្រោមនឹងប្រលាត់អស់លីអញ្ចឹងទៅតែឥឡូវនឹងដល់មកធ្វើដូចជាសម្ពុតអញ្ចឹងទៅហើយច្រើនណាស់កម្មការណៈនឹងទៅរំដកម្មហើយពេលខ្លះក៏ត្រូវសម្លាប់អីអញ្ចឹងទៅដោយជាតាមពាក្យពីរិកាហើយនឹងជាពេជ្ឈឃាតសម្លាប់មនុស្សកាត់មកកបិតដាច់ក្បាល
ไอ้ต่างออกนั่งเนี่ยจำลองนั้นวีวีจีจำลองเลยคู่ปนแต่สลายบ้านใบกรอไอ้จำลองได้จำลองชื่อจำลองสายไอ้นั้นจำลองนู้นวีมอมเลยนั่งปนไปจำลองนั้นกี่อากับบ้านดอยสตรายี่นี่วิธีนะมุกี่อาสลายบ้านนะนั่งไงวิ่งเยี่ยงเยี่ยงอาจำลองแต่ออกสายอดเมียนคลอกอดเมียนคลีนอดเมียนไอเต๋บรรดาสัตว์โลกอะอดดังทักษิจำหนองของเนี่ยดูกรุธนาบอกพ่อคืออดดังทักษิจำหนองนะใครดองพเนียนนั่งนะโยใดนั่งโยอาตะเพียนนั่งคือปิงจัดเอากิจองนะปิงจัดกรุณไอนั่งก็เตยจำหนองจองนั่งหมองนะพวกอดดังทานนี่จำหนองแบบนั้นมาหน้าเนี่ยนะตั้งเชื่อมตั้งเกย์ตั้งออกคดีนั่นแหละเมื่อดังคาอาตรอบสมบัติแก่สมบัยบ้านโมโตไอเพื่อเยียสวามีไอกนจักบัดโปรสไรไอตั้งอ่อนนั่นคือจำหนองได้ให้ตั้งหน้ารวยได้ตั้งหน้ากำรวยได้ตั้งหน้ากำน่าแต่มาวิ่งตั้งหน้ากำน่าแต่มาวิ่งนั่นเองจำหนองอาดอกเบี้ยคาโดยที่สับจาตัวโตอย่างนั้นยิ่งโยไซมอกตู้เตยยิ่งไปจองเชิงสัตยาบหนึ่งนะไอ้ยิ่งจองโจบหนึ่งโกเลยอย่างเตยอาสัตยาบนั้นอาไซกับน้องน้องไปตู้เตยบันไดออกกาในการุ่ยระวังสัตยาบตีกับน้องจองโยไซมอกตู้นั้นมันเหนื่อยเตยน่ะอันนี้รู้เตยนั่นไงบันไดกับน้องคละจีกไซทมไปจังเตยก็นับว่าจะจองดำเรย์เว้ยอาจจะนอนนั่งวิ่งอัพเลยที่จะนอนมอมผมดำเรย์นั่งอายตีหนังติดก็ได้ใส่บาดเลยนะจังเราเวียนบันเด็ดสับร้อตัวใบจีนเนียนจะนอนยันนะบันกำลังในปลายยาหรือบอลโลกนักนองกาสไลในจุดนอนหรือบอลโลกลูกอายสไลบานนะปนไปสำหรับบทจุนอันถ้าบทจุนนั่นคือจะน้องติดตัวเต้ปนไปมันยีนั่งดำใบดังสายเรื่องอันยีดังสายบานเต้จังบันดาบกำหลังในการเลือกกันไรได้จีกรึงจองจับโลกเนี่ยจับโลกอันโตตุกรงซองซาระวัดเบียนเอาไปชี้ชี้หรอแง่เมียนตอนมหาจีสร้างยาวจีแง่จีกรึงจองนี่คือมันยีสายนู่นเตี้ยเตี้ยนั่นไงมันยีสายต่อหรือสอบมองนะต่อมาไปยืนอัดดังทางวิธีจำลองให้ยังการมาเป็นจอบจำลองจ้าก็จ้าเป็นจอบจำลองสลับก็สลับเป็นจอบจำลองจะเตะบริสันทิตการพบทำไมจะเตะเป็นจอบจำลองจำลองมันจองเหมือนแต่ขนมแต่อัตเพียรนี่เตะจองปรุบปรุบอัตเพียรปะนั่งไงไอ้จับโลกต้องอ้อคือจอบจำนองอ้อมันยี่ดำไปรู้จ่าอัมพีวัดด่านี่มันยี่ดำไปรู้จ่าอัมพีอาบายพุ่มดังบุญนั่นนะอาบายพุ่มดังบุญรู้แปลเตือนชาณาโซรกายนั่งคือตื้อดำนายนี่จำนองในการมาต้นในจองนั่งไงแต่งตามจำนองไปครูเลือกลายนั่งคือจำเลือกไปมวยจำนองจำตื้อนั่งไงจะเปรตโตจำมวยเรื่องการมากลจมูกนั่งกระเลสการนั่งคือตากรุบกรอนมาโมมจองสัตว์โลกนั่งคือเจงอรุเตะตัวปัตตานีบัดต่างหลายโลกบานเจงนะโลกบานเจงให้เจงชราเอินให้อันนั้นบริษัทมายังเชื่อหาจำนองต่างอ่อนนั่งอาจมีวิธีขนมการสลายบานอันนั้นยังโจมาขนมประชาสนาในยังศึกษาวิธีระเบียบอาบานเจดังหายยืนนั่งประปรับบาดดำไปสลายในจำนองต่างอ่อนนั้นยืนตะเกียบบกโกดำเนียนอิสระสำคัญอาจจะมาเจอรูปปั้นนั่งไปวิริยานะได้ลูกปากาก็ทรงคันแต่อย่าไปอัตตะเจือเกียร์ไรทรงบกโกกรรมทีนี้ไปโอนตะเกียบดำไปวันต่อครองการบ้านปปวนตุสสะบัสมกุลนะ